បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកជួបខ្ញុំជាថ្មីទៀតហើយពុកម៉ែបងប្អូនបាទជាមួយខ្ញុំបាទសឹងស្រួចលក់ឡានពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំទៅកាត់បាន Lexus RX 300មកមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនបាទភេទឆ្នាំ99ណាពុកម៉ែបងប្អូនបាទមានផ្លាកលេខភ្នំពេញ 2N 0952ពុកម៉ែបងប្អូនបាទឡានរៀបចំឲ្យស្អាតអស់ហើយពុកម៉ែបងប្អូនបាទ តាប់តែទៅចង្គៀងគុជបាទសួរពុកម៉ែបងប្អូនធ្វើដំណើរទៅណាមកណាយប់ឡើងណាពុកម៉ែបងប្អូនបាទឲ្យភេទឡានស្អាតទឹកថ្នាំឲ្យនៅភ្លឹងល្អណាស់ពុកម៉ែបងប្អូនបាទហើយខ្ញុំតំកាត់បានពីរអ្នកប្រើមកផ្ទាល់ផ្ទាល់ទេពុកម៉ែបងប្អូនបាទទឹកថ្នាំឃើញដែរពុកម៉ែបងប្អូនជាក់ស្ដែងនៅស្អាតនៅមកភ្លឹងទាំងអស់ពុកម៉ែបងប្អូនបាទហើយឡានរៀបចំឲ្យស្អាតអស់ហើយពុកម៉ែបងប្អូនបាទអត់មានពិបាកពុកម៉ែបងប្អូនបាទទិញទៅយកទៅរៀបចំទៅធ្វើទៅទេបាទអេណុកមកជុំវិញឈ្នន់ហើយកងនៅថ្មីថ្មីបាទអត់មានពិបាកបាទពុកម៉ែបងប្អូន ទិញទៅយករៀបចំទៅធ្វើទៀតទេបងប្អូនបាទមកស្អាតបាទគឺនៅមួយអែមទាំងអស់បងប្អូនបាទហើយមានផ្លាកលេខជាង QR code ឲ្យស្អាតអស់ហើយបងប្អូនបាទមួយអែមទាំងអស់បងប្អូនអត់មានពិបាកទេបងប្អូនបាទស្អាតមកភ្លឹងទាំងអស់បងប្អូនបាទមកឡានមួយគ្រឿងនេះបាទម្ចាស់គាត់ប្រើថែមែនតើណាបងប្អូនតាមពីម្ចាស់ដើមមកទឹកថ្នាំអីនៅស្អាតមកជុំវិញបាទនៅស្អាតមកភ្លឹងបងប្អូនបាទនៅមួយអែមមកជុំវិញបាទឥឡូវប្អូអឺមក បង្ហាញពីខាងក្នុងទៀតពុកម៉ែបងប្អូនបាទមកមើលខាងក្នុងបាទបាទមកមើលសាច់ជ័រខាងក្នុងអីនៅស្អាតទាំងអស់ពុកម៉ែបងប្អូនបាទសាច់ជ័រអញ្ចាំងទ្វារក្លុកកលៀតបាទគឺនៅស្អាតបាទគឺនៅសំណុំទាំងអស់ពុកម៉ែបងប្អូនបាទទាំងតែមកក្លុកកលៀតគឺនៅស្អាតបាទនៅសំណុំនៅទាំងអស់ពូកវាក៏នៅពូកស៊ីនណាពុកម៉ែបងប្អូនបាទសនីឲ្យពុកម៉ែបងប្អូនតាមពីម្ចាស់ដើមគាត់មកគាត់ប្រើថែមែនតើណាពុកម៉ែបងប្អូនបាទនៅពូកស៊ីនបាទនៅហាប់ណែនល្អណាស់ពុកម៉ែបងប្អូនបាទ បាទមកមើលតាប់ឡូបាទនៅហាប់ណែនល្អដៃលេខក៏នៅស្អាតសិតនៅសំណុំទាំងអស់បងប្អូនបាទនៅសំណុំទាំងអស់បងប្អូនបាទនៅអែមណាបាទតវលយើងអាចបើកដើរបានណាបងប្អូនបាទចាំមកដល់បងប្អូនដល់ទីតាំងអាចតេស្តបានបងប្អូនបាទដើរទាំងអស់បងប្អូនបាទនៅអែមទាំងអស់បាទឥឡូវបងប្អូនបង្ហាញពីខាងក្រោយបន្ថែមទៀតបងប្អូនបាទបងប្អូនមកមើលជាងទ្វារក្លុកលៀតខាងក្រោយទៀតណាបងប្អូនបាទបង្ហាញជាក់ស្ដែងទាំងក្លុកលៀតទាំងក្រោយ បាទទាំង4ក្លុកកលិតទ្វារទាំង4ពុកម៉ែបងប្អូនបាទបង្ហាញជាក់ស្ដែងទាំងអស់ឲ្យពុកម៉ែបងប្អូនស្រួលមើលពុកម៉ែបងប្អូនបាទខាងក្នុងអីនៅថ្មីណាស់ពុកម៉ែបងប្អូនបាទមកនៅមួយអែមនៅស្អាតនៅមួយភ្លឹងនៅខ្ចីញញទាំងអស់ពុកម៉ែបងប្អូនបាទម៉ាស៊ីនជាក់ម៉ាស៊ីនអីនៅមួយអែមខាងក្នុងអីនៅថ្មីណាស់ពុកម៉ែបងប្អូនបាទមួយអែមទាំងអស់ពុកម៉ែបងប្អូនបាទបាទឥឡូវបងប្អូនបង្ហាញពីខាងក្រោយបន្ថែមទៀតពុកម៉ែបងប្អូនបាទមកមើលផ្នែកខាងក្រោយបាទនៅក្លុកកលៀតបាទគ្រឿងជ័រអីនៅស្អាតមែនតើណាពុកម៉ែបងប្អូនបាទគ្រឿងជ័របាទក្លុកកលៀត បាទគឺនៅស្អាតទាំងអស់បងប្អូនបាទគ្រឿងជ័រខាងក្នុងបាទនៅមួយអែមបងប្អូនបាទអត់មានឆ្កូតកលិតកន្លែងទេនៅថ្មីទាំងអស់បងប្អូនបាទនៅសាច់ជាងគ្រឿងក្នុងនៅថ្មីល្អណាស់បងប្អូនបាទនៅមួយអែមបាទបាទស្អាតអត់មានពិបាកបងប្អូនបាទទិញទៅយកទៅរៀបចំទៅធ្វើទៅទេបងប្អូនបាទសាច់ដែកទឹកថ្នាំឲ្យរួចរាល់អស់ហើយបងប្អូនបាទនៅមួយស្អាតបាទបាទឥឡូវមើលក្លុកកលៀតខាងក្រោយទៀតបងប្អូនបាទជាងទ្វារបាទទាំង4គឺនៅស្អាតទាំងអស់បងប្អូនទាំងក្លុកកលៀតជាងទ្វារ បាទគឺនៅស្អាតខាងក្នុងនេះគឺនៅស្អាតទាំងអស់បងប្អូនបាទសិតសំណុំស៊ីនទាំងអស់បងប្អូនបាទបាទមកមើលខាងមុខទៀតបងប្អូនបាទបាទលោករៀតទាំងជាងទ្វារទាំងមុខទាំងក្រោយបង្ហាញទាំងអស់ចឹងបងប្អូនបាទនៅស្អាតស្រួលណាស់បងប្អូនបាទបាទតាប់ឡូក៏នៅថ្មីនៅស្អាតទាំងអស់បងប្អូនបាទអត់មានពិបាកបាទមើលស្រួលមើលបងប្អូនបាទពូកនៅពូកស៊ីនទាំងអស់បងប្អូនបាទនៅស្អាតលោកលៀតមកជុំវិញបងប្អូនបាទ បាទមើលឯកសារមានគល់មញ៉ែតបាទមានឈៀកមានពុនផ្លូវមកគ្រប់ទាំងអស់បងប្អូនបាទអត់មានពិបាកបងប្អូនបាទទិញទៅយកទៅរៀបចំទៅធ្វើទៀតទេបងប្អូនបាទបាទឥឡូវបងប្អូនបង្ហាញពីលុកម៉ាស៊ីនទៀតបងប្អូនបាទបងប្អូនមកមើលខាងផ្នែកលុកម៉ាស៊ីនណាបាទគឺនៅសំណុំបាទនៅកលុកកលៀតទាំងអស់បងប្អូនបាទនៅស្អាតបាទនៅអែមទាំងអស់បងប្អូនបាទសាច់ម៉ាស៊ីនបាទនៅថ្មីបាទនៅអែមទាំងអស់បងប្អូនបាទនៅស្អាតបាទនៅសំណុំទាំងអស់បងប្អូនបាទសាច់ម៉ាស៊ីនបាទ បាទបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តអីអាចទេសាកសួរបានណាពុកម៉ែបងប្អូនបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូទេបាទសូមអរគុណសូមគោរពលាបាទ។